សួស្តី អ្នកទាំងអស់គ្នា ថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀត ថ្ងៃនេះយើងជជែកគ្នាអំពី phrasal verb write back write up write down write off ហើយនិង write in ថាតើ phrasal verb ទាំងអស់នេះមានអត្ថន័យនឹងការប្រើប្រាស់ដូចម្តេចខ្លះ អូខេ ឥឡូវយើងចាប់ដើមចូលមើលតែម្ដង write back write back បកប្រែថាឆ្លើយតបឬក៏សរសេរឆ្លើយឆ្លងឬក៏សរសេរឆ្លើយតបណាអាចជាអ៊ីមែលអាចជាសម្បត្តិអីចឹងទៅណាឬក៏អាចបើសិនជាតាមទូរស័ព្ទគេប្រើពាក្យ text back ណាហើយ write back ហ្នឹងស្មើអាចមានន័យស្មើអ៊ីមែល back ដែរណាអូខេ write up គឺមានន័យពីរទីមួយបើប្រែថាកត់ត្រាឲ្យមានរបៀបណាគេថាកត់ត្រាឬក៏ចម្លងឲ្យមានរបៀបឬក៏រៀបចំឲ្យរៀបចំឯកសាររៀបចំរៀបចំជាគេហៅថារបាយការណ៍រៀបចំជាកំណត់ហេតុឲ្យមានរបៀបរៀបរយយើងគេហៅថា write up ណាឬក៏ចងក្រងអាចងក្រងជាសភៅចងក្រងជាអត្ថបទឲ្យមានរបៀបរៀបរយពីអ្វីដែលយើងទទួលបានឬប្រមូលបានអូខេអញ្ចឹង write up នេះផងដែរមានអត្ថន័យទី2គឺបើប្រែថាសរសេរអ្វីមួយលើជញ្ជាំងឬក៏លើក្តារខៀនណាសរសេរលើជញ្ជាំងឬក្តារខៀនដើម្បីឲ្យគេមើលឃើញដើម្បីឲ្យគេដឹងអញ្ចឹងណាឧទាហរណ៍ថានៅកន្លែងធ្វើការគេតែងតែផ្ដល់ព័ត៌មានឲ្យគ្នាតាមក្តារខៀនអីចឹងទៅwrite down មានន័យទី2គឺន័យទី1បើប្រែថាកត់ត្រាឬក៏កត់ទុកគេហៅ take note ណាកត់ត្រាធម្មតាណាអត់ចាំបាច់មានរបៀបមិនមានរបៀបអីទេគឺកត់ត្រាធម្មតាហ្នឹងគេហៅថា take note ឬក៏ write down ណា write down ហ្នឹងមានន័យមួយទៀតស្មើនឹងពាក្យលុបបំណុលចោលជាផ្លូវការណា write down ណាលុបបំណុលចោលជាផ្លូវការប៉ុន្តែជាទូទៅគេប្រើពាក្យ write off មានន័យស្មើ write off ប៉ុន្តែជាទូទៅគេប្រើ write off ច្រើនជាងប៉ុន្តែ write down ក៏គេប្រើដែរโอเค write off នឹងតែម្ដង write off បើប្រែថាលុបចោលបំណុលឬក៏លុយចម្ពាក់ឬក៏បើសិនជាកន្លែងក្រុមហ៊ុនខ្លះគេថា write off មានន័យថាគេកាត់ចំណាយកាត់ជាចំណាយអញ្ចឹងអត់សង្ឃឹមថានឹងប្រមូលបានវិញទេអាហ្នឹងគេលុបចាក់ដូចលុបចោលអញ្ចឹងណា write off โอเคដល់ write off បើប្រែចាត់ទុកអ្នកណាម្នាក់អត់សំខាន់គេ write somebody off ណាឬក៏ write something off ចាត់ទុកអ្វីមួយមិនសំខាន់ឬក៏ចាត់ទុកអ្នកណាម្នាក់មិនសំខាន់write in ណា write in បកប្រែថាត្រីទី1គឺសរសេរសម្បត្តិឬក៏លិខិតទៅកាន់ស្ថាប័នសរសេរហ្នឹងអាចណាយើងសរសេរទៅកាន់ស្ថាប័នឬក៏សរសេរទៅកាន់អង្គភាពណាមួយឬក៏អាចផ្ដល់ជាយោបល់អាចសួរជាព័ត៌មានអាចចង់បានដំណឹងអ្វីមួយឬក៏ដើម្បីក្នុងគោលបំណងអ្វីមួយគេហៅថា write in ណាដូចទៀតយើងនឹងឃើញឧទាហរណ៍ងាយស្រួលយល់តែម្ដងហើយអ្នកនរគ្នាកុំភ្លេចជួយចុច like បើសិនជាគិតថាមេរៀននេះមានសារៈសំខាន់ឬក៏ខ្ញុំគួរធ្វើបន្ថែមទៀតណាឥឡូវ write in គឺអត្ថន័យទី2គឺបកប្រែថាបំពេញ form ណាបំពេញពាក្យអីចឹងណាសរសេរព័ត៌មានចូលហើយគេហៅថា write in ណាស្មើនឹងពាក្យ fill in ហើយនឹង fill out ដូចមេរៀនមុនយើងបានរៀនណាពីពាក្យ fill in fill out មានថាបំពេញ form បំពេញពាក្យបំពេញតម្រងឬក៏សរសេរព័ត៌មានចូលអីគេហៅថា writeIn. Okay? តោះយើងតទៅទៀតសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ឥឡូវយើងមើល write back នឹងតែម្ដងឆ្លើយតបឬក៏ឆ្លើយឆ្លងឬក៏តាម email តាម text តាមអីចឹងណាឥឡូវយើងមើលឧទាហរណ៍ I will write back to tell her that we all join okay I will write back okay I mean ថាខ្ញុំនឹងឆ្លើយតប to tell herដើម្បីប្រាប់នាងថាអូខេ we all join យើងទាំងអស់គ្នានឹងចូលរួមណា I will write back to tell her ខ្ញុំនឹងសរសេរឆ្លើយតបទៅប្រាប់នាងថា we will all join យើងទាំងអស់គ្នានឹងចូលរួម I send them a few letters but they never wrote back okay wrote មកពីពាក្យ write ជា past tense របស់ writeចឹង I send them a few letters ចឹងខ្ញុំបានផ្ញើសម្បត្តិទៅពួកគេខ្ញុំបានផ្ញើទៅពួកគេនៅសម្បត្តិ2-3 but they never wrote back ប៉ុន្តែពួកគេមិនដែរឆ្លើយតបមកវិញទេ I write back to them immediately okay I write back to them immediately ចឹងខ្ញុំឆ្លើយតបឬក៏សរសេរឆ្លើយតបទៅពួកគេភ្លាមភ្លាមអាចជាតាមអ៊ីមែលឬអាចតាមសម្បត្តិអត់ដឹងទេអញ្ចឹង I write back to them ខ្ញុំ
សរសេរទៅត្រឡប់ទៅពួកគេវិញឬក៏ខ្ញុំឆ្លើយតបត្រឡប់ទៅពួកគេវិញ immediately ភ្លាមភ្លាម thanking them for their kindness អរគុណពួកគេសម្រាប់សណ្ដានចិត្តល្អៗរបស់ពួកគេ write up អូខេយើងមើល write up ម្ដង write up បកប្រែថាកត់ត្រាឬក៏កត់ត្រាឲ្យមានរបៀបកត់ត្រាឲ្យមានជាទម្រង់ឲ្យស្អាតឲ្យស្អាតបាទអញ្ចឹងណាឬក៏រៀបចំឲ្យរៀបចំអត្ថបទឬអាចរៀបចំរបាយការណ៍ឲ្យមានរបៀបរៀបរយឬក៏អីចឹងទៅឬក៏ចងក្រងជាសភៅចងក្រងជាអត្ថបទឬក៏ចងក្រងជាព័ត៌មានអីចឹងគេហៅថា write up ប៉ុន្តែឲ្យស្អាតបាទឲ្យមានរបៀបណាអូខេ write up ហ្នឹងបើមួយទៀតសរសេរឲ្យមួយលើអញ្ចឹងលើក្តារខៀនឥឡូវយើងមើលឧទាហរណ៍ណាអាលក្ខណៈជាការផ្ដល់ព័ត៌មានលក្ខណៈជាអមថាដូចកន្លែងធ្វើការខ្ញុំរៀងរាល់ថ្ងៃដែលខ្ញុំមានកម្រងចង់ទៅណាទៅណាគឺខ្ញុំត្រូវតែសរសេរនៅលើក្តារខៀនដើម្បីអ្នកផ្សេងមើលដឹងថាខ្ញុំទៅណាអញ្ចឹងណាកុំឲ្យគេឆ្ងល់អូខេ he writes up his visit in a report over 100 pages អញ្ចឹង he writes up អញ្ចឹងគាត់សរសេរឬក៏ចងក្រងណាគាត់សរសេរឬក៏គាត់សរសេរចងក្រងឬក៏ចងក្រង his visit ទស្សនកិច្ចរបស់គាត់ឬក៏ដំណើរទស្សនកិច្ចរបស់គាត់ in a report នៅក្នុងរបាយការណ៍មួយ of over 100 pages ដែលមានប្រវែង100ជាង100ទំព័រ she writes up the meaning the meeting minute okay she writes up the meeting minute a minute ឡើងនេះបកប្រែថាកំណត់ហេតុឬក៏របាយការណ៍ប្រជុំកំណត់ហេតុប្រជុំអញ្ចឹង meeting minute បកប្រែថាកំណត់ហេតុប្រជុំអញ្ចឹង she writes up the meeting minute អញ្ចឹងបកប្រែថានាងសរសេរឬរៀបចំនៅកំណត់ត្រាប្រជុំ to share with មែនគាត់សរសេរអានឹងឡើងវិញឲ្យមានរបៀបរៀបរយហ្នឹងណាto share with all participants ដើម្បីចែកចាយឬក៏ចែករំលែកព័ត៌មាននឹងជាមួយនឹងអ្នកចូលរួមទាំងអស់ជាងគាត់សរសេរឲ្យស្អាតឲ្យជាទម្រង់មកគាត់ផ្ញើឲ្យអ្នកទាំងអស់គ្នាដើម្បីបានមើលទាំងអស់គ្នាទុកជារបាយការណ៍ admin writes up event schedule okay admin writes up the event schedule អញ្ចឹងរដ្ឋបាលបានសរសេរនៅកាលវិភាគប្រជុំ okay កាលវិភាគប្រជុំ on the board គាត់ទៅសេឲ្យស្អាតបាទនៅលើជញ្លើកដាខៀនដើម្បីឲ្យអ្នកសេទៀតបានមើលឃើញអំពីកាលវិភាគនៃការប្រជុំនោះ teacher repeat the word okay teacher repeated the word and wrote it up okay អញ្ចឹងគ្រូបង្រៀនឬក៏លោកគ្រូបានអានម្ដងហើយអានម្ដងទៀតនៅពាក្យនោះand wrote it up ហើយសរសេរវាឬក៏គេហៅថាសរសេរលើក្តារខៀនអូខេ wrote it up សរសេរវា on the whiteboard នៅលើក្តារខៀនមិនថាគាត់អានហើយគាត់សរសេរលើក្តារខៀននៅពាក្យហ្នឹងណា write down គឺអត្ថន័យទី1បើប្រែថាកត់ត្រាឬក៏កត់ទុកណាឬក៏ take note មានន័យថា take note write down មានន័យ take note អត្ថន័យទី1ប៉ុន្តែអត្ថន័យទី2បកប្រែថាលុបបំណុលជាផ្លូវការស្មើនឹងពាក្យ write off អូខេប៉ុន្តែ write off ខ្ញុំអត់ឧទាហរណ៍ទេយើងមាន write off ខាងក្រោមអញ្ចឹង can you write down the important point អូខេ can you write down the important point អញ្ចឹង write down បើថាកត់ត្រាឬក៏យើងនិយាយថាកត់ទុកប៉ុន្តែមិនលម្អិតឲ្យមានស្អាតបាត់ទេគាត់តែកត់ចំណាំនៅអ្វីដែលគេនិយាយបាច់ចាំរៀបជាទម្រង់មានបើវចនាមានអីទេណាអញ្ចឹង can you write down the important point អូខេតើអ្នកអាចកត់ត្រានៅចំណុចសំខាន់បានទេ student write down key message អូខេ student write down key message អញ្ចឹង student write down ទៅតែសិស្សានុសិស្សសរសេរឬក៏កត់ត្រាឬក៏កត់ទុកនៅ key message នៅសារដ៏សំខាន់ឬក៏នៅព័ត៌មានដ៏សំខាន់ This is the address okay this is the address អញ្ចឹងនេះគឺជាអាសយដ្ឋាន okay do you want to write it down តើអ្នកចង់កត់ត្រាវាទុកទេឬក៏កត់ទុកវាទេ okay do you want to write down តើអ្នកចង់កត់វាទុកទេ write off okay write off ខាងលើខ្ញុំអត់ពន្យល់ទេអត្ថន័យទី2នេះខ្ញុំមើល write off តែម្ដងមានន័យថា write down ដែរអូខេ write off បកប្រែថាលុបចោលអាចបំណុលអាចលុយជំពាក់អូខេឬក៏កត់ត្រាជាចំណាយមានន័យថាឥឡូវក្រុមហ៊ុន
ក្រុមហ៊ុនហ្នឹងគាត់write off ហ្នឹងគាត់លុបចោលនៅអ្វីដែលគេជំពាក់ឲ្យគេអត់ចង់សងឬក៏គេអត់សងទីលែងបានអីគេកត់ជាចំណាយហ្មងគេលែងកត់ជាបំណុលហើយណាអញ្ចឹង write off អញ្ចឹង write off អានមួយទៀតបើប្រែថាចាត់ទុកនរណាម្នាក់អន់ឬក៏ចាត់ទុកនរណាម្នាក់មិនសំខាន់ឬក៏អ្វីមួយមិនសំខាន់ឥឡូវយើងមើលឧទាហរណ៍តែម្ដង The committee decide to write off his this debt okay the committee decide to write off this debt អញ្ចឹងthe committee របស់តកណៈកម្មការ okay decided បានសម្រេចចិត្តថា to write off ក្នុងការលុបចោល this debt នៅបំណុលនេះណា write off លុបចោលនៅបំណុលនេះ the United States agreed to write off debt was billions of dollars okay អញ្ចឹងសហរដ្ឋអាមេរិក okay the United States សហរដ្ឋអាមេរិក agreedto write off បានយល់ស្របក្នុងការលុបចោលអូខេក្នុងការលុបចោល debt នៅបំណុលនានាជាច្រើន was billions of dollars ដែលមានតម្លៃរាប់លានដុល្លារ don't write me off អូខេ don't write me off បើប្រែថាកុំចាត់ទុកខ្ញុំថាមិនសំខាន់ណាកុំចង់ទាត់ខ្ញុំចោលឬក៏កុំមើលមកខ្ញុំថាខ្ញុំមិនសំខាន់ Don't write me off Next When he lost the election for governor okay when he lost the election for governor ពេលដែលគាត់ចាញ់ការបោះឆ្នោតជាវាយក្រុង some observer wrote him off okay some observer wrote him off អញ្ចឹងអ្នកអង្កេតការមួយចំនួនបានចាត់ទុកថាគាត់មិនសំខាន់ឬក៏ទាត់គាត់ចោលឬក៏បោះបង់គាត់ចោលអីចឹងណាអូខេអញ្ចឹង write off នឹងគឺទៅជា write off ណា write in អូខេ write in បើប្រែថាសរសេរសម្បុតឬក៏ទៅកាន់ក្រុមហ៊ុនណាមួយទៅកាន់ស្ថាប័នណាមួយគេហៅថា write in ណាអូខេឬក៏សរសេរលិខិតឬក៏សរសេរសម្បុតទៅកាន់ស្ថាប័នណាមួយឬអង្គភាពណាមួយក្រុមហ៊ុនអង្គការទូទាស់ស្ថាប័នរដ្ឋាភិបាលអីចឹងទៅណាមកទៀត write in បើប្រែថាសរសេរចូលឬក៏បំពេញសរសេរចូលឬក៏បំពេញមិនថាសរសេរចូលក្នុង form ឬសរសេរចូលក្នុង application អីចឹងទៅស្មើនឹងពាក្យ fill in ឬក៏ស្មើនឹងពាក្យ fill out ណា fill out the form fill in the form ឬក៏ write in the form write in the address អីចឹងទៅឥឡូវយើងមើល write in the correct answer okay ចូលសរសេរចម្លើយដល់ត្រឹមត្រូវចូលសរសេរចម្លើយត្រឹមត្រូវ write in the correct answer អានេះគេប្រយោគបង្កប់បញ្ជាឬក៏ប្រើឲ្យចូលប្អូនសរសេរប្រយោគសរសេរនៅចម្លើយដល់ត្រឹមត្រូវ write in the correct answer ចឹងដាក់ fill in the correct answer ក៏បានណា please write in your information okay please write in your informationសូមសរសេរចូលនៅសម្បត្តិព័ត៌មានរបស់អ្នកសូមសរសេរព័ត៌មានរបស់អ្នកចូលណា Please have written in the people have written in to complain about the show people have written in okay អញ្ចឹងបកប្រែថាប្រជាជន have written in បកប្រែថា written គឺជាខ្ទង់ទី3របស់ពាក្យ write wrote writtenអញ្ចឹងបើប្រែថាពលរដ្ឋបាន written in នឹងបើប្រែថាទៅសេទៅកាន់ស្ថាប័នណាទៅកាន់ទូរទស្សន៍ឬក៏ទៅកាន់ក្រសួងវប្បធម៌ណា written in to complain ដើម្បីតវ៉ាឬក៏រិះគន់ about the show អំពី the show នឹងបើប្រែថាការសម្ដែងឬក៏កម្មវិធីទូទស្សន៍អីចឹងទៅណា people have written in to complain អញ្ចឹងប្រជាជនបានសរសេរទៅកាន់ស្ថាប័នដើម្បីរិះគន់អូខេ about the show អំពីកម្មវិធីផ្សាយឬក៏កម្មវិធីសម្ដែងកន្លងមកអីចឹងទៅ thousands of people wrote in the company wrote into the company អញ្ចឹងមនុស្សរាប់រយនាក់បានសរសេរទៅកាន់ក្រុមហ៊ុនឬក៏បានផ្ញើសម្បុតទៅកាន់ក្រុមហ៊ុន asking for clarification clarification ហ្នឹងគឺជានាមមកប្រែថាការបញ្ជាក់ឬក៏ការបកស្រាយបញ្ជាក់អញ្ចឹងណាអញ្ចឹងគេហៅថាវា clarify អញ
Then thousands of people, wrote into the company, ban sose te kan krom hun, asking for clarification. Snai som oi min ka bo srai pon yul ru ko ka pon yul ei chang te. Pon yul ban chek. I wrote into your company to ask for some document. I wrote into your company men ne khnyom sose te kan krom hun robo ai to ask for some document. Da bai snai som ai ka sa muoy chom chomnuon. អរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត